ខ្ញុំសូមបង្ហើសំនៀងជូនដល់បុព្វបុរសជូនដល់ពលរដ្ឋកម្ពុជានិងអ្នកស្នេហាជាតិទាំងអស់ខ្ញុំនៅក្មេងខ្ញុំនៅខ្ចីសំដីនៅមានចន្លោះតែសូមអរគុណដល់អ្នកលះបង់ដើម្បីទឹកដីដោយស្មោះអ្នកខ្លះក៏បាន